ອັງຈຸນຍົມເດະປະກາດບັນຕໍໃຫ້ຈໍາລະການນິຕິພິສັມນາການໃຫ້ມຸນນຶງສໍາຖືສໍານາການສດັບໃຫ້ກໍາດໍາມະດັງກະລະປະນີ້ຕາມການວິພາກໄດ້ບານປະຕົງຕົກອັງຈຸນເດະສໍາໄຈເລືອການວິພາກບັນຕໍໄປມີການດັກບັງຫາຍເອກະສານແປປອນນຶງການຖານຕໍານົບຕະແປງຖມໂດຍຂ້າງກ້າວນີ້ នៅថ្ងៃនេះអង្គជំរះបានកំណត់កាលបរិច្ឆេទក្នុងការធ្វើសម្ណាការឬអង្គហេតុការដ្ឋានទំនប់ត្រពាំងថ្មហើយអង្គជំរះក៏បានកំណត់កាលបរិច្ឆេទនៃការស្ដាប់សក្ខីកម្មដែលមិនដឹងរដ្ឋប្រវេនីដែលមានហាសនាម PTCCP 220នៅថ្ងៃនេះផងដែរប៉ុន្តែការវិថ្ងៃសុកទី21ខែកក្កដាឆ្នាំ2015ស្ថាបរិញ្ញាអន្តរជាតិបានជូនដំណឹងពីការដាក់បង្ហាញឯកសារមួយចំនួន ដែលពាក់ព័ន្ធនឹងអង្គហេតុការដ្ឋានទំនប់ត្រពាំងថ្មក្រោយពីបានស្ដាប់សារណាផ្ទាល់មាត់របស់ភាគីដែលបានធ្វើឡើងកាលពីព្រឹកមិញពាក់ព័ន្ធនឹងផលប៉ះពាល់ពីការដាក់បង្ហាញឯកសារទាំងនេះអង្គជំរះសម្រេចថាអង្គជំរះនឹងធ្វើសកម្មភាពស្ដាប់សក្ខីកម្មដើមមិនដឹងរដ្ឋប្រវេនីដែលមានហាសនាម PTCCP 220នៅថ្ងៃនេះហើយបន្ទាប់មកនឹងស្ដាប់សក្ខីកម្មសាកសួរ ដែលមានហាសនាម PTC-DWU-858 87%នៃវិធានផ្ទៃក្នុងសំណើសុំនេះមិនទាន់ត្រូវបានដាក់នៅឡើយទេហើយនៅដំណាក់ការនេះអង្គជំរះគ្រាន់តែធ្វើការកត់សម្គាល់អំពីការដាក់បង្ហាញឯកសារដែល អបតកក្នុងរយៈចម្ងាយផ្លូវដ៏ឆ្ងាយដើម្បីមកផ្ដល់សក្ខីកម្មសាក់សី PTC-DWU-858ក៏ត្រូវបាននាំមកដល់រាជធានីភ្នំពេញរួចហើយដែរការកំណត់ការវិភាគសម្ណការសម្រាប់ពួកគេឡើងវិញនឹងនាំឲ្យមានការលំបាកក្នុងការរៀបចំចាត់ចែងអង្គជំរះអាចនឹងកោះហៅដើមម្ដងរដ្ឋប្រវេនីនិងសាក់សីរូបនេះ ឡើងវិញទៅពេលណាមួយខាងមុខប្រសិនបើមានហេតុផលសមស្របបង្ហាញឲ្យឃើញថាភាគីនានាទទួលរងផ្ទះធនកម្មដោយការដាក់បង្ហាញឯកសាររបស់សហប្រញ្ញាអន្តរជាតិបន្ទាប់ពីបញ្ចប់ការស្ដាប់សក្ខីកម្មសាក់សីដែលមានហាសនាម PTC-DWU-858អង្គជំរះនឹងស្ដាប់សក្ខីកម្មសាក្សី ដែលមានហត្ថលេខា PTC-DWU-866 ពាក់ព័ន្ធនឹងអង្គហេតុការដ្ឋានបូលីនដុនហោះកំពង់ឆ្នាំង ហើយបន្តមកអង្គជំរះនឹងស្ដាប់សក្ខីកម្មសាក្សីដែលមានហត្ថលេខា PTC-DWU-926 ពាក់ព័ន្ធនឹងអង្គហេតុការដ្ឋានទំនប់1មករា សាក្សីទាំងពីរនេះត្រូវបានសម្រេចជ្រើសរើសដោយអង្គជំរះ ប៉ុន្តែពុំទាន់មានឱកាសដើម្បីមកផ្ដល់សក្ខីកម្មនៅចំពោះមុខអង្គជំរះនៅឡើយ សក្ខីកម្មរបស់គេនឹងមិនប៉ះពាល់ដោយការដាក់បង្ហាញឯកសារចំពោះមុខអង្គជំនុំជម្រះថ្មីៗនេះទេសម្រាប់ការវិភាគសម្ណការនៅសប្តាហ៍ក្រោយអង្គជំរះសម្រេចថាភាគីត្រូវទទួលបានពេលវេលាសមស្របក្នុងការពិនិត្យមើលឯកសារដែលបានដាក់បង្ហាញមុននឹងបន្តសម្ណការស្ដាប់សក្ខីកម្មសាក្សីសម្រាប់អង្គហេតុការដ្ឋានទំនប់ត្រពាំងថ្មបន្តទៀត ដែលផ្អែកលើមូលដ្ឋាននេះនឹងបន្តពីពិចារណាទៅលើការដាក់បង្ហាញឯកសារដែលមានចំនួនដ៏ច្រើននៅដំណាក់កាលចុងក្រោយនេះហើយភាគីនានាមានភាពមមាញឹកក្នុងការសម្ណការលើបណ្ដឹងសាទុកនៅដើមខែនេះផងនោះអង្គជំរះនឹងកែសម្រួលការវិភាគសម្ណការសម្រាប់សប្តាហ៍ក្រោយដោយពិចារណាផងដែរទៅលើអវត្តមានរបស់ចក្រមនៃអង្គជំរះចំនួន 2 រូប បន្ទាប់ពីបញ្ចប់ស្ដាប់សក្ខីកម្មសាក្សីដែលមានហាសនាម PTC-DWU-826អង្គជំរះនឹងមិនធ្វើសកម្មភាពនៅសប្តាហ៍ក្រោយនេះទេនេះជាសេចក្តីសម្រេចរបស់អង្គជំនុំជម្រះ
Montrey Rotabatraka, and Jung Damadang Arab Ravini, the Minhatan MP, CCP, Piro Pay, Joel Makan Galai Padata Kam, Nekanong Batuk Samnaka. By I and Jung, Room Tang Bokolok on Kat TBO, Dial Chui, Dal. សួស្តីលោកដើមម្ដងរដ្ឋប្រវិនីតើលោកឈ្មោះអីខ្ញុំបាទឈ្មោះសែនសុផុនអរគុណលោកសែនសុផុនតើលោកអាចប្រាប់អំពីថ្ងៃខែឆ្នាំកំណើតរបស់លោកបានដែរទេតើលោកកើតនៅថ្ងៃខែឆ្នាំណាខ្ញុំបាទ កើតថ្ងៃទី3ខែឧសភាឆ្នាំ1960អរគុណហើយតើលោកមានទីកន្លែងកំណើតនៅទីកន្លែងណាខ្ញុំបាទកើតនៅភូមិអូទូកឃុំកំពង់ព្រៀងស្រុកសង្កែខេត្តបាត់ដំបងបាទអរគុណ ចុះទីលំនៅសប្តាហ៍ថ្ងៃរបស់លោកតើលោករស់នៅទីកន្លែងណាខ្ញុំបាទរស់នៅភូមិផ្សារកណ្ដាលស្រុកប៉ោយប៉ែតខេត្តបន្ទាយមានជ័យបាទអរគុណតើលោកប្រកបមុខរបររកស៊ីធ្វើអ្វីដែរថាថ្ងៃនេះ ខ្ញុំបាទធ្វើកម្មកឪពុកបស់លោកឈ្មោះអីហើយម្ដាយបស់លោកគាត់ឈ្មោះអីដែរឪពុកខ្ញុំបាទឈ្មោះសុកយុនម្ដាយខ្ញុំបាទឈ្មោះសាញ់សាលអរគុណលោកសុផុនចុះប្រពន្ធរបស់លោកឈ្មោះអីហើយលោកមានកូនប៉ុន្មានអ្នក ប្រពន្ធរបស់ខ្ញុំឈ្មោះលោកឋានខ្ញុំមានកូនបួននាក់អរគុណលោកសែនសុផុនហើយអង្គជំនះសូមជម្រាបថានៅចុងក្រោយបង្អស់នៃការផ្ដល់សេចក្តីកម្មរបស់លោកក្នុងនាមលោកជាដើមម្ដងរដ្ឋប្រវិនីលោកមានសិទ្ធិថ្លែងរៀបរាប់អំពីស្ថានភាពទុកសោកវេទនានិងភាសនកម្មដែលកើតមានចំពោះលោកនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យប្រសិនបើមានលោកមានបំណងធ្វើដូច្នេះ ហើយអង្គជំនះក៏សូមជម្រាបបញ្ជាក់ឡើងវិញថាជំរាបជូនភាគីនិងសាធារណជនជម្រាបថាបរិសុទ្ធម្នាក់ដែលអង្គុយនៅចិត្តដើមម្ដងរដ្ឋប្រវេនីនោះគឺឈ្មោះសេងហ៊ុនតាំងដែលជាបុគ្គលិកនៃអង្គការ TPO ដែលអង្គជំនះអនុញ្ញាតឲ្យគាត់មានវត្តមាននិងអង្គុយក្បែរដើមម្ដងរដ្ឋប្រវេនីតាមដំណើរសុំរបស់គាត់គាត់គ្រាន់តែសម្រួលអារម្មណ៍ដើមម្ដងរដ្ឋប្រវេនី ធ្វើយ៉ាងណាឲ្យគាត់មានការស្ងប់អារម្មណ៍ហើយនឹងឆ្លើយតបទៅនឹងសំណួរផ្សេងៗពាក់ព័ន្ធនឹងកិច្ចដំណើរការនីតិវិធីប៉ុណ្ណោះហើយអនុវត្តតាមវិធានកៅស៊ូមួយស្ទួននៃវិធានទីក្នុងអបតកអង្គជំរះផ្ដល់វិធានការជូនទៅសហមិត្តវិនៅមុខតំណាងដើមដឹងរដ្ឋប្រវេនីសួរដេញដោដើមដឹងរដ្ឋប្រវេនីរូបនេះមុនភាគីដទៃទៀតនៃរឿងក្តី
ហើយសូមបញ្ជាក់ថាសមិទ្ធិវិនមុខតំណាងដើមម្ដងរដ្ឋប្រវេណីរួមទាំងសហប្រញ្ញាមានរយៈពេលកន្លះថ្ងៃនៃថ្ងៃសកម្មការក្នុងការសួរដើមម្ដងរដ្ឋប្រវេណីរួមនេះសូមអញ្ជើញបាទសូមគោរពលោកលោកស្រីចៅក្រមភិក្ខីចម្ពោះដើមម្ដងរដ្ឋប្រវេណី 30 ប្រកុលសិទ្ធជូនលោកមេធាវីហុងកំសួនដើម្បីសាកសួរដំណឹងរដ្ឋវិញ្ញីរូបនេះសូមលោកប្រធានអនុញ្ញាតសូមអរគុណបាទអង្គជំរះអនុញ្ញាតសូមអញ្ជើញលោកមេធាវីហុងកំសួនបាទមេធាវីហុងកំសួនសូមគោរពលោកប្រធានលោកសីចៅក្រម ក្នុងអង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជាទីក្រុងនិងសូមគោរពអង្គសាវនាការព្រមទាំងប្រជាពលរដ្ឋទូទាំងក្នុងសាសនាការនិងទូទាំងប្រទេសដែលកំពុងតាមដានសាវនាការនេះផងដែរបាទសួស្តីលោកសែនសុផុនខ្ញុំឈ្មោះហុងកំសួនខ្ញុំសូមសាកសួរលោកតេតងជាមួយនឹងដំណើរជីវិតរបស់លោកក្នុងចន្លោះថ្ងៃ17មេសាឆ្នាំ1976មកដល់ថ្ងៃ6មករាឆ្នាំ1977 លោកអាចជម្រាបបានទេថាជាខ្លីៗមុនថ្ងៃ17មេសា1975តើលោកនោះនៅឯទីណាមុនថ្ងៃ1975ខ្ញុំរស់នៅក្រុងភ្នំពេញនៅលោ3សង្កាត់អូរស័យ សូមអរគុណតើលោករស់នៅជាមួយនឹងអ្នកណាខ្លះឧទាហរណ៍ជាក្រុមគ្រួសារឪពុកម្ដាយបងប្អូនឬក៏រស់នៅម្នាក់ឯងខ្ញុំរស់នៅជាមួយឪពុកម្ដាយខ្ញុំនិងបងប្អូនខ្ញុំតើនៅពេលនោះក្រុមគ្រួសារសមាជិកក្រុមគ្រួសាររបស់លោកឪពុកម្ដាយបងប្អូនលោកមានសមាជិកប្រមាណអ្នកដែរ សមាជិកខ្ញុំមានទាំងអស់ 6 នាក់ សំលោករៀបរាប់នរណាខ្លះមក កុំអត់តន់ឆ្លើយតបក៏បានមីក្រូហ្វូនអត់តន់ប្រតិបត្តិការទេ ឪពុកខ្ញុំ 2 បងខ្ញុំ 3 ខ្ញុំរូបខ្ញុំ 1 ទៀត 4 ទាំងអស់ 6 នាក់ បាទ សំម្ដងទៀតឪពុក 2យ៉ាងម៉េចឪពុកនិងម្ដាយឬយ៉ាងម៉េចឪពុកខ្ញុំនិងម្ដាយខ្ញុំ 2 នាក់បងខ្ញុំ 3 នាក់រូបខ្ញុំ 1 នាក់ទៀត 4 នាក់បាទ សំអរគុណតានៅ ថ្ងៃ 17 ខែមេសា 1975 ក្រុមគ្រួសាររបស់លោកមានឪពុកម្ដាយបងប្អូនរបស់លោកមានទៅរស់នៅទីកន្លែងណាផ្សេងពីទីលំនៅដែលលោករស់នៅដែរទេ សំសួរម្ដងទៀតខ្ញុំចាប់អត់ទាន់បាទសំណួរខ្ញុំសួរថានៅថ្ងៃ 17 ខែមេសាឆ្នាំ 1975 តើក្រុមគ្រួសាររបស់លោកមានចាក់ចេញពីទីក្រុងភ្នំពេញទៅរស់នៅកន្លែងណាដែរឬទេ ថ្ងៃ 17 មេសា 75 បានពួកខ្មែរក្រហមវាយចូលដល់ក្រុងភ្នំពេញ ខ្ញុំនិងឪពុកម្ដាយខ្ញុំនិងប្អូនខ្ញុំក៏មានកងទ័ពខ្មែរក្រហមប្រាប់ឲ្យពួកខ្ញុំថា នាំគ្នាចេញពីទីក្រុងភ្នំពេញអស់ក្នុងរយៈពេល3 ថ្ងៃថ្ងៃនោះខ្ញុំក៏មិនទាន់បានចេញទេដល់ថ្ងៃទី 17មេសា 76 បានខ្ញុំចេញសុំនិយាយម្ដងទៀត
ថ្ងៃ17ខែមេសាឆ្នាំ2015លោកថាខ្មែរក្រហមចុះដល់ទីក្រុងភ្នំពេញតើចាក់ចេញពីទីក្រុងភ្នំពេញទៅទីណាទេសំនួរខ្ញុំសួរចឹងហើយតើចេញទៅពេលណា ខ្ញុំបាទចាក់ចេញថ្ងៃទី 16 មេសា សូមលោកបញ្ជាក់ឲ្យបានច្បាស់លាស់បន្តិចព្រោះលោកបានឆ្លើយសំណួរខ្ញុំទី 1 ថាថ្ងៃ 17 ខែមេសាឆ្នាំ 1975 ត្រូវបានឃើញកងទ័ពខ្មែរក្រហមចូលដល់ទីក្រុងភ្នំពេញតែថ្ងៃនោះលោកថាមិនទាន់បានចេញទេ អញ្ចឹង សំណួរខ្ញុំសួរថាតើក្រោយ ថ្ងៃ 17 ខែមេសា 1975 តើក្រុមគ្រួសាររបស់លោកបានចាកចេញទៅរស់នៅកន្លែងណាទៀតដែរឬទេ ក្រុមគ្រួសាររបស់ខ្ញុំបានចាកចេញពីទីក្រុងភ្នំពេញទៅរស់នៅ ខេត្តស្អាង ស្រុកស្អាង ភូមិព្រែករាំង លោកមុនឆ្លើយលោកសូមឲ្យច្បាស់សិនបើលោកអត់យល់ទេសូមលោកសួរមកខ្ញុំណាថាអត់យល់ទេដូចម្បាញ់មិញនេះ ខ្ញុំចង់សួរតន្តិច តើតើជាមួយនឹងដំណើរចេញពីទីក្រុងភ្នំពេញ មិញខ្ញុំសួរឲ្យសួរទៀត សួរថាដំណើរចាកចេញពីទីក្រុងភ្នំពេញនេះ តើ ពេលវេលា ការបញ្ជារបស់ខ្ញុំ ដោយសារលោក ឆ្លើយទៅ វា តើតើជាមួយនឹងចម្លើយមិញ ថាថ្ងៃ 16 ខែមេសា ថ្ងៃ 16 គឺវាមុនថ្ងៃ 17 អញ្ចឹង ខ្ញុំសួរឲ្យច្បាស់លាស់ម្ដងទៀត ថាមុននឹងលោកចាកចេញពីទីក្រុងភ្នំពេញទៅនោះ តើលោកចាំបានទេថាថ្ងៃណាដែលចាកចេញពីទីក្រុងភ្នំពេញទៅបាទ សូមទោសមិញ ថ្ងៃទី 18 មេសា ខ្ញុំបានចាកចេញពីទីក្រុងភ្នំពេញ បាទ បាទសូមអរគុណ មេលោកថាការចេញពីទីក្រុងភ្នំពេញទៅរស់នៅខាងស្រុកស្អាងខេត្តកណ្ដាល លោកចាំបានទេថានៅឆ្នាំនៅខែណាឬឆ្នាំណាដែលលោកទៅដល់ស្រុកស្អាងខេត្តកណ្ដាល ខ្ញុំទៅដល់ស្រុកស្អាង ខែមីនា អូខេអូសុភាច្រឡំ សំទោស បាទចាំសូមជម្រាបលោកម្ដងទៀត សូមលោកពិចារណាឬលោកស្ដាប់ឲ្យបានសំណួរខ្ញុំណា ឥឡូវខ្ញុំសួរលោកបន្តទៀតចុះ នៅក្នុងឆ្នាំណា បាទសូមលើកយកឯកសារពាក្យ តាំងខ្លួនជាដើមម្ដងរដ្ឋវិនិយោគរបស់គាត់លេខ E3/4821 ជាភាសាខ្មែរនិងភាសាអង់គ្លេសដូចគ្នា ខ្ញុំសូមសួរតាក់ទងជាមួយនឹងការធ្វើការចំណាក់ ការចម្លៀសឬក៏ការផ្លាស់ទីលំនៅរបស់លោកនៅក្នុងឆ្នាំ 1976 តែម្ដង តើលោកចាំបានទេ តើនៅក្នុងឆ្នាំ 1976 ក្រុមគ្រួសាររបស់លោកមានផ្លាស់ទីលំនៅទៅទីកន្លែងណាផ្សេងទៀតទេ បាទបានផ្លាស់ពី ភូមិព្រែករាំង មករស់នៅ ខេត្តបាត់ដំបង បាទសូមអរគុណ ក្លានីសមួយលោកបញ្ជាឲ្យបានច្បាស់បន្តិចតើការចាក់ចេញពីភូមិព្រែករាំងនេះទៅបាត់ដំបងតើនៅណាគេប្រាប់ឲ្យក្រុមគ្រួសាររបស់លោកចាក់ចេញទៅ បាទមេភូមិបានប្រកាសប្រាប់ថាឲ្យបងឯងចាក់ចេញពីនេះទៅ
tô sang bảy tô đầm bay chạm bong ôn tầng ơ lại cái tô nó cái ao bằng anh vừa lập chỗ được trong thị trường phần bình vinh ta phải nâng lục mao tầm này ấy rồi mao chỉ mui nâng cầm cửa sa ở bao lục khi mao tầm cầm cửa sa khi tầm ơ khi hơi nè đại đập bầm bầm mì sa tầng ốc con nòng khnì mau tầng ốc khnì đại lúc ai chìm riệp tơ đo ông chìm nôm chìm riệp bàn thế thà ca chạ tranh pì ti lầm nâu trong cào ấy ni thật hàng bạt đầm bóng nó ta tơ đo phum khum sọc rư đầm ban rư phum phịa na bàn thế một đào khẹt bạt đầm bóng nụ phùm bạt trăng sọc bình nịch bình nơi đầm bàn bà má nữ có phùm phía ấy đấy đầm bàn pram bà bởi nó lúc qua chung một khai tới còn phùm phía đại tế khi nhóm ọt qua tế khi nhóm ọt đừng tế mà đừng ta sọc ấy khai ấy cho chi lan chẳng ai về trong hôm xong xua rồi biếp này ca thơ đầm nà rồi bảo lô bì khang bà đại lãng mọ khang phùm bật trong sọc bà nết bà đại lúc riệp chu nong sạm nà cam bài mình ta ta cà thơ đầm nà nâng mau đau giằng mạch đấy thơ đầm nà đa rồi có chỉ lan chỉ tu cập pal chỉ đầm bà chênh bị phun bảy giang mau nom khnia li cái tên li mùng đờ cắt viền đây phải hay chưa trăm cái lỗ đầy bàn học đó sọc sang bệnh tội xung xung bần to tiết xung thì dây đường rào đang to thì một đợt một đợt sang bệnh tội miền lan phải mà phê cường nào nông mục hỏi có hào bà chìa bà rốt đầy mô tổng ọc nha mà thạc kháng nhóm rư kháng nà tế ôi làng làn tổng ọc nha làng làn tổng ọc bàn bình làn hỏi có quật bạc làn nâng chạy chênh mô quật mô rốt cắt phnom bình rốt cắt phnom bình hay bóng phôn ngọc nha kì dô dương mô tì cung phnom bình hết mấy kì dô dương thuộc khuôn phnom bình chứng còn nó như cho u o nó không làm ra cho chứ kia có họ dương hay thì có họ dương thì thôi sao mà làm hô trên tàu làm hô trên tàu phát đa bệ nâu làm khi nhóm pi tàu bốn rốt tàu rốt môn kỳ rốt đa bệ không có chụp chạm làm còi chụp chạm phải hay chụp pi mau bạn khi làm còi trong cổng bay trong đập làm trong tàu tạm hơi lần ngày lần chì bạn cứ số thà mấy bàn lá nó dù mấy thà lá nó rất viên krong bạn ơi chỗ krong tới po ti krong bia ở bạn mở pe vui lá nhom chỗ tàu nhom khơi tập hiệp nông mền cứ thà ăn miên mà nước thế nó không ti krong không pin không tập sầm ram pe pin nó ti krong chẳng ó hai con tua vô thì đờ mùi nó tam ti krong nằng tập sầm lúc này dây pi tầm nào lúc tập đờ trong bắt đầm bóng tao về miền plak cá đập chỉnh chun rồi cả tàu hốt chẳng mạnh đấy mà tàu đập trong bắt đầm bóng tôi chụp nô ra bắt đầm bóng hơi oi bị chìa bọt nóng lang chỉ là tê phơi người ta phơi được khăn tàu xe ray sập phun tàu mặt bàn tê phơi nó bị đạch pin đạch ó có oi lang chỉ là tê phơi tàu chỉ rốt tế phương tốt đó sẽ rây sổ phoan sắp đó sẽ rây sổ phoan miên tốt đó nó chọc nó không đi chọc ớ
kê có ôi khôn nhà trạng tốp hai chiếc đọc cường cho một trăm tờ tuôn nhạc đẹp đầm nào nó. Chà xong mà con, xong xong xu thoi cái đôi bình tích. Bê đại lãng lãn chanh bì bê đại lãng cắt mà tì cổng phân hùm bênh rồi hốt đầm nào tờ đo bạc đầm bóng này. Ta muốn nâng lãng lãn nâng kê khang ong ca rồi có khang nè rịp cho mà thuốc đầm nào nâng kê miên áo dương dốc bài rồi có dốc co chan chân năng rồi có kê chai chì mà hô bà ha. Tôi tạm, lâu tạm tầm nào đang ở dưỡng đại tế. Khang khá nhung kia ọt miên chạy phòng. Kia ọt miên chạy tế ngò dò bì phùm nụ mò bàn bà mán tâu bàn nâng ảnh. Bà xa mạc quân. Cho tầm nào tạm lâu lán miên chọp ôi khang bà chì bà rốt đại thuốc tầm nào đang chọp tạm lâu bắt chừng tôi bắt chừng thông rồi có đảm bài tất cả hộp đấy thế. Bạn làm chụp mặt đòn màu đó khuôn cùng chức năng màu chụp mặt đòn lắng hay tôi là hốt toàn ta đó bắt đầm bóng bạn. Đầm nà bị bệnh riêng ta đó bắt đầm bóng, bị bắt đầm bóng tớ sẽ rây sập hoàn, hay tớ bị rây sập hoàn tớ đọt phùm rồi bỏ lúc để lúc chìm liếp chùn mình, tớ phùm bắt trắng, sọc bình ít bệnh đầm bóng bàm. Tớ bạp dạ bê bà màn tháng ngày bà màn giúp bàn tớ đọt tí lầm nộ cửa đọc kênh bàn. Tớ bê lọ mùi giúp bí tháng ngày. Bà. Ta cầm cửa xa rồi bỏ lúc rùa nâu khăn ông phùm bạc trăng rồi hốt rồi dàng mạch bạn. Cửa xa bạc nhóm rùa nâu phùm bạc trăng rồi hốt nó bạn. Đã xong mạc quân. Nó khăn ông chân nam mà bọn bà mùn rồi chất sập bà mùi đợt đáy l. ចំពោះរូបលោកផ្ទាល់ព្រោះនៅក្នុងភូមិបាត់ត្រង់ស្រុកពនិតព្រះដដែលឬមានត្រូវចូលជាកងកុមារកងយុវជនឬកងមនុស្សចាស់ទៅធ្វើការក្លាយផ្សេងដែរឬទេខ្ញុំទៅដល់មានប្រធានសហគមន៍គាត់មិនទាន់ឡើងប្រធានសហគមន៍ទេគាត់ជាមេភូមិគាត់ប្រាប់ថាឲ្យខ្ញុំនេះទៅតាមអ្នកវ័យកណ្ដាលទៅជួស្រែ លោកជំរាបបានទេនៅក្នុងកងរបស់លោក លោកជាគេចាត់ទុកជាកងយុវជនឬក៏កងមនុស្សចាស់ Còn mà nó chắc cái hào quay cần đà lùi cần đà lùi. Chẳng ca nghe rồi bảo lúc để tao chú mươi con mà nó chắc nâng thơ ca nghe chú ở sài chúng ca đo chân nằm ná rồi đo bê nạ đấy. Chú mùi chân nằm, chú đầy đám đầm lồn. Chúa đam đam luôn chọc với đam đam luôn khai prang ôi chọc tốt đá đầy đam sâu. Xong xua lúc ông bí rồi bóp à ha hộp chọc nó nông rồi đâu ơ nó nông bế để lúc nó con chú mươi một nốt chá chúa sài rồi gặp chúa chùm ca nó ta rồi bóp xùm rạp con rồi bóp lúc hộp dàng mạch đấy. Cả hộp chốc ở cổ quân thì khi đọc bàm nè bàn ăn co tới bì cổ bông thì đàm hộp bọc bò. Ta cầm mặt thuê ca nghe này con bò lúc thuê ca bê nâng ta kì ai thuê ca chạy bê màu nhưng mạch đá dành trăm bàn đấy thật rất rưu cổ bình lâm rưu thương ai trang rưu lưng nghi rưu bình lúc ấy ai chìm rưu chút ông xạo nà ca bàn đấy. Nhưng khi ôi cọc bị mong bì,
tặng ốc khí nhạc rộng phía mong phía dọc khô tổ ơ bà lên ôi xí xmau. Phụ lùm sàng sàng khó nằm mưa xa mò khơi ngồi chập tùm cô bà chùa. Đó thằng ngày là đọc mong đọc mùi cả lá tớp ôi chụp hộp bà bò. Nước nông gồm lông bê là lục thư xa rai lục chú xa chăm ca chăm mùi con mà nụ cha. Ta lục miền đá khơi ngà chập khuôn. Sở mà chức nông con rồi bỏ lục rồi có miền ca bạt khuôn. Nông con rồi bỏ lục đại lục tế. Ất miền khơi thì. Ta sở mà cún. Xem xong xua lúc bần to chôn mỗi đó cho nam mà bọn phẩm buôn rồi chất sập bần phil. Nếu bê nó không cho nam mà bọn phẩm buôn rồi chất sập bần phil không ai kia xa rồi bỏ lúc. Nóng y bay xa lạ. Sai sập bần bay mà phê mùi đần đài là. Tại tông chỉ mùi nâng ca tật thuê ca nghe chìa con trở lặn. Lúc ai chìm riêp chôn. Ông sao nà ca bán thấy thả tá bê nó. Các tổ thuê ca nghiệp chỉ còn chỉ lát nữa nấu ảy ná rồi có sạc lọc ấy đầm bọn ấy chỉ đám hạ chúm liếp chùn bàn thế. Mẹ bất thiên xa có ai khá nhóm nóm khá dọc chân hào khá mô bí chùa nẹ đầy khá minh chùm tung hào mô bí lấy chùa tầm ọ. Làm bây riêp cơm là ông tôi chùi lực áng tập bèng thamò. Lúc nó nức hơi bàn tế thà ca bình chùn con rồi bỏ lúc. Cái đó này tôi lực tùm đốp áng tập bèng thamò nâng nơi không khai ná. Chứ nằm ná. Chứ nằm áp quán bằng rồi chết sắp bằng phần. Lục chạm bàn thế thà tổ nục tập bèng thamò nâng thật nó không sử dụng ấy là có đầm bọn ấy. Sốc phânum sốc. Đầm bọn pram. Đã xong mọc quân. Cá nghĩa là bỏ lúc nó không cá lực tùm nục áng tập bèng thamò nó ta cái ai lúc thư dường mạch khá. Cả nghiệp tỏa khuôn là bỏ lộ. Ôi lưu khổ nông mà nét bây mẹt kịp. Ta bêl về liệt phơ cả nghiệp. Nó khổ nông ca lực tầm nộp áng tập bèng thamò nâng. Ta lục kì cầm nót ôi phơ ca dân mạch đáy. Bê bực cực cực bêl thang ngay dân mạch đáy. Vì chẳng lọc mong nà, tôi mong nà chẳng đám. Bực mong buồn. Mê con cô hợp kèng mưng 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 đâm bây ôi chinh riêp chòm tàu lược đầy. Ngay trong mong đập mùi cần lạc tớp ôi xâm rạc tôi hô bà bò. Chưa bê lục xí lục thơ ca lục hốt đó bê ná tự bàn xâm rã. Bê lục xí mong mùi cho thơ, thơ lục hốt toàn tài dục. Đoàn mong bổng buôn mong đó bố tha bê mẹ kịp thơ mình hơi tùy. Thu ạch hơi kì ạch oi chụp. Ta xong bỏ cuốn. Lúc nó chạm bàn thế nó không nông phê để lục lực tùm nục tùm bèng thơm mò nâng. Vì nó chùm nọc ná này tùm nục tùm bèng thơm mò mình này thà. Bạn đau tùm nục chẳng dương nó đau tùm nục rồi có đau tùm nục rồi có trông tùm nục chỉ đám. Nhóm nó chùm nọc biên riệp. Bà xong mà cún. Xong xua lúc tích thà mấy lúc này dưới em bị ca lực tùm nốt mùi tháng ngày. Cái ai lực bay mạch kịp.
ជាទូទៅស្មើគ្នាឬមានអ្នកលើកតិចជាងឬក៏ច្រើនជាងដែរ មានអ្នកខ្លះ 3 ម៉ែត្រគីបកន្លះអ្នកខ្លះ 4 ម៉ែត្រគីបតាមតែគេនេះប៉ុន្តែក្រុមខាងមានតែគុំស្រួចគេដែលគេលើក 4 ម៉ែត្រគីបតែពួកខ្ញុំលើកតែ 3 ម៉ែត្រគីបប៉ុណ្ណោះ លោកអាចជម្រាបជូនបានទេមិនបានគេឲ្យលើកទំនប់ 3 ម៉ែត្រគីប ពួកគេថាពួកខ្ញុំនេះកំឡុងសមរភូមិក្រោយនោះឡើយ បាទសូមអរគុណ មិនមែនលោកថាចំណុចដែលលោកឈរជើងនៅទំនប់ ទំពាំងថ្មគឺចំណុចស្ពានរៀប តើលោកអាចជម្រាបជូនលម្អិតជាងនឹងបានទេថាកន្លែងជីកដី ដើម្បីរែកយុទ្ធចាក់ទំនប់នឹង គេលើកនឹងជើងទំនប់ឬក៏ឆ្ងាយពីទំនប់ ឆ្ងាយពីទំនប់ប្រហែលជា 15 ម៉ែត្រ បាទសូមអរគុណ លោកនៅនឹកឃើញទេថាតើកម្ពស់ទំនប់នឹងវាអាចជាកម្ពស់ប្រហែលប្រមាណឬក៏ខ្នងទំនប់ប្រវែងប្រមាណជាដើមបាទទំនប់ជាដើមអាចនៅចាំទេកន្លែងហ្នឹង ទំនប់វាអត់ស្មើគ្នាទេបើកន្លែងខ្ញុំនៅធ្វើហ្នឹងកន្លែងខ្ញុំហ្នឹងខ្នងលើ 30 ម៉ែត្រកម្ពស់ 15 ម៉ែត្របាទក្រោម 50 ម៉ែត្រតើចំណុចដែលលោកឈរជើងលើកទំនប់ហ្នឹងកន្លែងដែលលោកថាមិនស្មើគ្នាតើខ្ញុំចង់និយាយតែកន្លែងរបស់លោកទេមានកងចល័តប្រុសស្រីច្រើនដែរទេ ច្រើនមិនថាកន្លែងខ្ញុំកន្លែងណាទេហូហែទុំមិនអស់ឲ្យតែជើងទំនប់ទូហូហែទាំងអស់តែម្ដងបាទសូមអរគុណខ្ញុំសូមសួរអំពីទីកន្លែងស្នាក់នៅឬក៏កន្លែងដេកតើកន្លែងដេកនឹងគេមានរៀបចំជាផ្ទះសំបែងឬក៏មានទីជម្រកស្រួលបួលឲ្យកងចល័តរបស់លោកនៅដែរទេ ធ្វើរូងវែងទៅនៅតាមក្រុមនៅជួលក្នុងរូងនឹងឯរូងទៀបអូនក្បាលលមមអូនបានហើយក្រុមអត់មានអីទេយើងមានអីយើងក្រាលខ្លួនឯងដេកទៅលោកនៅលើកទំនប់ទំពាំងថ្មនឹងអស់រយៈពេលប្រហែលជាប្រមាណថ្ងៃប្រមាណខែ ខ្ញុំលើកនោះបានប្រហែលជា 2 ខែប៉ុណ្ណោះព្រោះអីខ្ញុំមកក្រោយគេខ្ញុំលើកហើយគេថាដកក្រុមខ្ញុំចេញពីទំពាំងថ្មឲ្យទៅបុកទំនប់ស្ពានផ្សែងវិញបាទសូមអរគុណខ្ញុំសូមសួរកន្លែងហ្នឹងឲ្យបានច្រើនបន្តិចព្រោះតកតងជាមួយនឹងទំនប់ទំពាំងថ្មក្រៅពីកន្លែងដេកតើចំពោះមានជំងឺឈឺស្កាត់ ជាដើមពេលហ្នឹងតើមានពេទ្យគេជួយព្យាបាលឬក៏គេដើរចែកថ្នាំពេទ្យដែរទេអត់មានថ្នាំពេទ្យថ្នាំអីទេឈឺដេកនៅក្នុងរោងនោះឯងដេកសំបីតបាយក៏អត់ចែកឲ្យហូបផងសូមអរគុណ អញ្ចឹងនៅក្នុងកំឡុងពេលដែលថាស្នាក់នៅធ្វើការទំនប់ទំពាំងថ្មដែលមានការចាប់ខ្លួនក៏មនុស្សនៅក្នុងកងចល័តឬក៏យកមនុស្សទៅធ្វើទារុណកម្មជាដើមលោកដែរឃើញបែបដឹងដែរទេ
ខ្ញុំអត់ឃើញតែចេះតែបាត់មនុស្សក្រុមខ្ញុំយូរយូរបាត់មួយយូរយូរបាត់មួយបាទសូមអរគុណចេះចំពោះដល់ផ្នែកសម្លៀកបំពាក់ទឹកសម្រាប់មុជសម្រាប់ផឹកជាដើមខាងមេកងចល័តរបស់លោកគេបានចែកឲ្យគ្រប់គ្រាន់ដែរទេទឹកក៏ហូបអត់គ្រប់គ្រាន់ដែរយកធុងសាំងពីរដាក់លើអទេសទៅដឹកទឹកពីបឹងយកមកឲ្យហូបលោកនៅចាំឈ្មោះមេកងមេកោយធំតូចរបស់លោកដែរទេនៅនឹងទំនប់ទៅពាំងថ្មហ្នឹងខ្ញុំនៅចាំបានគាត់ឈ្មោះតាវ៉ាល់តាវ៉ាល់ហ្នឹងគាត់គ្រប់គ្រងកងរបស់លោកមកកងហ្នឹងឬក៏យ៉ាងម៉េចគាត់គ្រប់គ្រងមកតំបន់5ហ្នឹងគេហៅមេតាវ៉ាល់មេធំមេធំបាទសូមអរគុណនៅក្នុងកំឡុងពេលលោកកំពុងលើកទំនប់ទំពាំងថ្មនោះតើដែលឃើញមានគណៈប្រតិភូក្នុងសម័យលោកលើកទំនប់នឹងគេទៅជាក្បួនឬក៏ទៅជារបៀបអ្នកធំអ្នកធំមានទស្សនៈកិច្ចដែលឃើញដែរទេខ្ញុំអត់ឃើញទៅបាទសូមអរគុណមិញលោកបានជម្រាបថាលោកនៅក្នុងកងចល័តលើកទំនប់ទំពាំងថ្មបានជាង2ខែត្រូវដកចេញឲ្យទៅលើកទំនប់ស្ពានស្រែងតើទំនប់ស្ពានស្រែងនិងទំនប់ទំពាំងថ្មហ្នឹងវានៅជិតគ្នាឬចម្ងាយគ្នាប៉ុណ្ណាដែរมันឆ្ងាយពីគ្នាទេវាតជិតចង់តជាប់គ្នាទៅតែម្ដងសម្រាប់ខ្ញុំខ្ញុំសូមសួរលោកបន្តតងជាមួយនឹងការធ្វើការងារលោកបានជម្រាបរួចហើយការហូបចុករួចហើយតើអំពីការឈប់សម្រាកទាំងទំនប់ទំពាំងថ្មឬក៏មកលើកទំនប់ស្ពានស្រែងជាដើមខាងមេកងឬក៏មេធំនៅមុខសញ្ញាលើកទំនប់នឹងគេដាល់ឲ្យយើងឈប់សម្រាកទេក្នុងមួយខែប្រហែលថ្ងៃឬមួយអាទិត្យប្រហែលថ្ងៃជាដើមមានឲ្យឈប់បន្តទៀតអីទេអត់មានឲ្យសម្រាកអត់មានពេលសម្រាកទេគឺថាមានតែពេលធ្វើរហូតបនទានក៏គ្មានដឹងថាបនតថាទាននេះអត់មានបនទានទេនៅក្នុងពេលធ្វើការនៅទំនប់ទាំងពីរនេះតើលោកមានដែលមានឱកាសសុំច្បាប់គេមកលេងផ្ទះឬក៏មកជួបជុំឪពុកម្ដាយពេលណាដែរទេខ្ញុំសុំគេដែរប៉ុន្តែគេអត់ឲ្យមកសូមអរគុណខ្ញុំសួរតាក់ទងជាមួយនឹងសម្លៀកបំពាក់តើនៅក្នុងពេលលើកទំនប់នេះគេមានដែរចែកជាសម្លៀកបំពាក់ឬស្បែកជើងឬក្រមាជាដើមឲ្យលោកដែរទេបងជាចំទៅខ្ញុំជួសច្ចរិតស្រុកនេះគេបើកឲ្យតែមកគំភ្លេគត់តែប៉ុណ្ណោះកម្មាមួយបាទសូមអរគុណខ្ញុំសូមសួរបន្តទៅទៀតនៅក្នុងឆ្នាំ1977
ប្រាំបីទៅក្នុងឯកសារ E3/8/6ដដែលលោកនឹងចាំបានទេថាចេញពីការលើកទំនប់ស្ពានថ្មឬទំនប់ស្ពានស្រែងលោកមានបានទៅលើកទំនប់នៅឯណាទៀតដែរទេ Cảm nó có những cái oi cho tôi chích bà lại thì chích bà lại phân liệp cái hạ bà lại phân liệp bà lại phân liệp ta nó bà lại phân liệp nâng chia bà lại thì có chia tùm nụp đài bạn chia bà lại bà chia bà lại បាទអរគុណរបៀបនៃការធ្វើការងារនៅប្រឡាយភ្នំលៀបតើវាមានភាពខុសគ្នាពីការលើកទំនប់ទំពាំងថ្មយ៉ាងម៉េចដែរអត់ខុសគ្នាទេរបៀបរបបដែលលើកប្រឡាយដូចគ្នា 3 ពួកខ្ញុំលើកមិនដែលហើយទេជួនកាលមកដប់ទៅបានបាយហូបហើយមិនមានបាយទេហូបតែបបរមួយវែកប៉ុណ្ណោះសុំសួរលោកបន្តិចបន្លាយទំនប់ពីទំពាំងថ្មមកបន្លាយភ្នំលៀបនឹងចម្ងាយពីគ្នាប៉ុណ្ណាដែរ ឆ្ងាយ ខ្ញុំ ចាំ បាន ទេ ឆ្ងាយ ណា ដី ទៅ ប្រមាណ គីឡូ ទេ ឆ្ងាយ ណា តាំង ពី ខាង ទំពាំង ថ្ម មក ភ្នំ លៀប ខ្ញុំ មិន អាច រាប់ បាន បាទ សូម អរគុណ លោក អាច ជម្រាប ជូន លោក ប្រធាន និង លោក ចៅ ក្រម បាន ទេ អំពី មាន អ្វី កើត ឡើង ចំពោះ លោក នៅ ពេល ដែល លោក លើក ទំនប់ អាង សន្ទុះ លើក ទំនប់ ភ្នំ លៀប នេះ បាទ ទុក ប្រឡាយ ទំនប់ ភ្នំ លៀប នេះ លើកបន្លាយភ្នំលៀបនេះខ្ញុំលើកបានប្រហែលជាកន្លះខែបានជាកន្លះខែស្រាប់តាមានមនុស្សស្រីម្នាក់ខ្ញុំទៅបើកបាយយប់ម៉ោង10ហើយខ្ញុំទៅបើកបាយស្រាប់ប្រកាសថាគាត់មកប្រាប់ខ្ញុំភ្លាមគាត់ថាពូផុន ពូឯងគេយកពូឯងទៅសម្លាប់ចោលហើយខ្ញុំថាយ លោក សុផុន សូម លោក សម្រួល អារម្មណ៍ បន្តិច ខ្ញុំ សួរ លោក បន្តិច ទៀត ទេ ព្រោះ លោក ប្រធាន បាន ជម្រាប ហើយ លោក នឹង មាន ពេល វេលា សម្រាប់ ធ្វើ ការ និយាយ ថ្លែង ទុក្ខ សោក របស់ លោក ចុង ក្រោយ នៅ ពេល ដែល មាន គេ ប្រាប់ លោក អំពី គេ ប្រង យក លោក ទៅ សម្លាប់ នោះ តើ លោក ធ្វើ អ្វី ឬ លោក ទៅ ណា ទៀត ដែរ ស្រី អែម នឹង បាន ប្រាប់ ខ្ញុំ ថា ពុផុន អើយ គេ លួច ប្រាប់ តិច តិច ទៅ ថា ពុផុន គេ យក ពួក ឯង ទៅ វាយ ចោល គេ ឲ្យ មេ កង ប្រាប់ ឆ្លប់ ហើយ ពួក ឯង រត់ ចេញ ទៅ ខ្ញុំ ក៏ ប្រគន់ ប្រាប់ ខ្ញុំ ភ្លាម ខ្ញុំ បាន តបាន ត បាយ យក ត កតោ បាយ ខ្ញុំ រត់ គេច តាំង យប់ លឹង ឯង គេច សំដៅ ទៅ មក លើ មក ខាង លើ អត់ មាន តាន់ ដឹង ថា ទៅ ណា ទៅ តោ ចេញ ធ្វើ ម៉េច ឲ្យ ត ផុត កន្លែង នោះ សិន
តើការពាក្យថាកិច្ចចេញផុតនឹងលោករត់គេចពីកងចល័តនឹងឬមួយក៏លោកមានបំណងទៅណាទៀត ខ្ញុំ គិតថារត់ចេញឲ្យផុតពីកងចល័តនឹងខ្លាចគេយកទៅសម្លាប់បណ្ដោះអី ប៉ុន្តែបំណងអត់មានទុយណាទេ អត់មិនដឹងថាទុយច្រកកននោះឯណាអត់ដឹងនៅឯណាទាំងអស់ ខ្ញុំ ចេះតែដើរទៅធ្វើម៉េចឲ្យទៅឆ្ងាយពីកន្លែងកងចល័តនឹង លោកដើរទៅរកភូមិឃុំគេទៀតឬក៏លោកទៅដល់កន្លែងណាចុងក្រោយនៃការទៅដល់ទីតាំងដែលលោកឈប់នោះ ខ្ញុំ ដើរ ខាង ជើង ភ្នំ លៀប ដើរ រហូត ទៅ ខាង លិច ខ្ញុំ ទៅ ចាស់ ដើរ ទៅ ដើរ រហូត ទៅ ដល់ ព្រៃមន់ នឹង ដើរ តង យប់ ដើរ ទៅ ដល់ ព្រៃ យប់ អត់ តន់ ដល់ ព្រៃ មន់ ទេ ថា បើ ខ្ញុំ អស់ ខ្លាំង ខ្ញុំ ក៏ ដេក កដាល វា ឡើង ឯង ដំណើរ លោក ក្នុងពេលលោកកិច្ចខ្លួននេះទៅដល់ភូមិឃុំស្រុកណាដែរ ខ្ញុំ ដើរទៅដល់ភូមិជ្រប បាទអរគុណ ពីទំនប់ពីប្រឡាយភ្នំលៀបទៅដល់ភូមិជ្រប លោកធ្វើដំណើរប្រមាណថ្ងៃ ហើយបានអាហារណាហូប bà cất tôi trong khi ông đào chiêng mà tật ăn miên bài hôm nhưng tôi đào primoan khi chụp cá tôi luôn kì à còn tôi luôn khay khay để cái cạch sao đó nhưng có cạch bán chờ hơn bán nhưng đã nó có sai giờ một đã nó có mày khi trâu cái đi kì trâu cái đi cái đồn tức nó kiến nhưng có đặt à cạch à còn tôi luôn này à cạch để cái cạch bạn nó sao trong tình tình giờ tôi nhưng đặt đảm nằng đã đảm bản pi bê cái mày tục nhưng thằng tục thôi đập nào tàu tiệt chứ đào tàu ắt toàn đừng thà tàu nào thì tại nhóm đào tàu tàu đó phun chụp bà số mà cún mấy lúc thà thôi đập nào tàu đó phun chụp ta lúc sẵn nâu nùng phun chụp đấy còn lúc bản to tàu nào tiệt និយាយទៅដល់ភូមិជ្របហ្នឹងខ្ញុំក៏ទៅដល់ស្រាប់ទៅដល់ភូមិជ្របខ្ញុំឃើញយាយមួយយាយគាត់និយាយត្រប់គាត់ឃើញខ្ញុំគាត់ថាហឺអាផុនឯងទៅណាឯងទៅណាបើថាអញ្ចឹងឯងស្រាប់ខ្ញុំថាអូយាយចេះយាយឯងមនុស្សនេះពីកាលថាអូអាផុនអើយទឹកលិចឯងក្រោមអស់លីងហើយទឹកលិចអាខ្លែងផ្ទះយើងនៅហ្នឹងឯងម៉ែអូឯងហើយអត់ដឹងឯងអត់ដឹងផងថាម៉េចឯង ឲ្យឯងគេយកទៅវាយចោលអស់ហើយអើយគាត់និយាយអញ្ចឹងថាចាអាលោកឯងទៅណាទេទៅណាខ្ញុំ ắt đừng tôi nà, người ta dễ nhưng mà đừng tôi nà, thế bao mày ôi sập ở hơi. Thà nhung con miên con chồ lấy gì đừng chồ lên nà, thế đừng bài nà hộp thế. Còn có thằng alo anh che, hãy ní tàu ba hãy ắt miên mày ôi mày ôi ngọc ở hơi, phụ này đang bay buồn nó kêu gió sầm lấp cho lo hơi anh đừng thui anh nuôi mũi quát. បាទសូមអរគុណទីកន្លែងដែលលោកទៅដល់ឈ្មោះភូមិជ្របភូមិជ្របអញ្ចឹងខ្ញុំដែលជួបនឹងនិយាយត្រប់ហ្នឹងត
ตาจำง่ายปีภูมิกราวิเนี่ยภูมิในลูกตะดอลภูมิตรอบนั้นปีนึงตะตนุกตะเปียงทมอปีจำง่ายปีขี้นี้ก็ยังไม่ได้จำง่ายปานาลูกจำบ้านเลย nhưng mà đừng có lộ thì bởi nhưng mà smart thì bị nâng tàu phần chua ấy và tàu ăn tập biển thọ và hai chim mà play play cái lộ đắng mà tàu chẳng ai để bà sao mà cún lúc đang mua là hết này cái gì gì trap miền bắc trap lộ thế thà phục mà đai lộ đang mua là hết ấy thế để thà còn gì trap thà trap bán cái cho sầm lạp cháo គេថាគេយកតែពុកខ្ញុំទៅសម្លាប់ទេពួកអីពុកខ្ញុំគាត់ជាប់ប្រវត្តិហ៊ានគាត់ទៅហ៊ានរណុលដល់ពេលគេយកតែពុកខ្ញុំតែម្ដាយខ្ញុំគាត់ថាអឺបើយកឪពុកក៏យកតែម្ដាយទៅទៅទាំងអស់គ្នាទៅទាំងកូនទាំងអីពួកអីបើថាມັນចឹងឯងនៅក៏ពិបាកដែរទៅទាំងអស់គ្នាទៅទៅណាជុំគ្នានឹងមិនមែនថាគេប្រាប់ថាយកទៅសម្លាប់ចោលថាយកជំនឿទៅឲ្យឆ្ងាយពីនឹងកុំឲ្យនៅចិត្តនឹងអីចឹងឯងដល់ហើយគេយកទៅសម្លាប់
ta miên cái tam tờ lộc lộc thế đã pê chụp nưng chi trọp hay nó rư muội có lộc thưa ca nghi ấy ban nó tí nó គេ អត់ តាម ទេ តែ ខ្ញុំ ទៅ ដល់ និយាយ ត្រប់ គាត់ ប្រាប់ ថា ឥឡូវ កូន ឯង ធ្វើ ជា កូន ម៉ែ ហើយ ប្រាប់ ថា កូន ឯង ពី កាល នៅ ឯ ស្រុក ភូមិ នោះ កូន ឯង ឈឺ កូន ឯង ដេក ពេទ្យ អត់ មាន កង មាន ក្រុម ទេ បាន អាច កូន ឯង ចូល ក្រុម កង នេះ បាន គេ កន្លែង កង នេះ គេ កង គេ ថា កង មេ ម៉ាយ កង ស្ត្រី មេ ម៉ាយ គេ នោះ មាន គ្នា 70 ប្លាយ អ្នក គាត់ និយាយ ជាង គាត់ ប្រាប់ ឲ្យ ខ្ញុំ ប្រាប់ តាម ដំណើរ ទំនង នឹង ទៅ គាត់ ក៏ នាំ ខ្ញុំ នឹង ទៅ ចូល កង នឹង ចូល កង នឹង ក៏ ប្រាប់ មី កង ប្រាប់ មី កង ហើយ ក៏ មី កង គេ ថា បើ អញ្ចឹង ឲ្យ វា ចូល ទៅ បើ គ្នា នួយ នោះ ដេក ពេត គ្មាន អី នេះ ផង ក៏ គាត់ ឲ្យ ខ្ញុំ ចូល កង នឹង ទៅ គាត់ ឲ្យ ចូល ឲ្យ ខ្ញុំ ចូល កង នឹង គាត់ ក៏ ឲ្យ ខ្ញុំ បាន 3 ថ្ងៃ ប៉ុណ្ណោះ ឯង ខ្ញុំ មិនទាន់ ស្គាល់ ក្រុម កង នឹង អី ត្រឹម ត្រូវ ផង ហើយ វា វេទនា ពេក ព្រួយ បបរ រាវ ក៏ ខ្លោក តើ មកវែក មកវែក អត់ មាន ក្រុម កោ ទេ ក៏ ក្រុម កោ 2 ក្រប 3 ក្រប ម្នាក់ ម្នាក់ នៅ កាប់ ព្រៃ នឹង ឯង នៅ កាប់ ហើយ ខ្លួន អត់ មាន កម្លាំង ទេ ដល់ ក្បាល ជង្គង់ ធំ ធំ ណាស់ ដល់ លវីត លវត លវីត លវត ទោះ បី តែ ខ្យល់ ក៏ ដួល រលំ ដែរ ថា មើល ទៅ ឃើញ វេទនា ពេក ដល់ ពេល នឹង មេ កង ក៏ ប្រាប់ ថា ឥឡូវ ចេះ ផុន ឯង ហើយ នឹង អត់ នឹង ទៅ រកតរត្រីឯក្រមទៅដើម្បីយកមកដោះស្រាយជីវភាពពួកដែលអ្នកនៅលើទាំងអស់គ្នាហ្នឹងខ្ញុំក៏បាននាំគ្នាពីអ្នកទៅក្រមបាទសូមអរគុណនៅក្នុងកំណត់ហេតុ3/48/21ដដែលដែលលោកបាននិយាយពីរឿងចោះទៅធ្វើការតរត្រីនៅស្ទឹងកំបោរកន្លែងនេះតើមានអីកើតឡើងខ្ញុំនៅរស់ស្ទឹងកបោនោះខ្ញុំបងសណាញ់កូនសណាញ់តូចមួយខ្ញុំបងសណាញ់ពីរអ្នកអ៊ុតអ៊ុតគេអ្នកអ៊ំទូកឲ្យខ្ញុំហើយខ្ញុំសណាញ់រៀនមិនចង់ចេះបងផងបងបែកទូចទូចដល់ពេលហ្នឹងស្រាប់ថាកំពុងបងសណាញ់បងសណាញ់ស្រាប់ថាលឺកំភ្លើងមុខខ្ញុំនឹងឯងមិនឆ្ងាយទេតាំងតាំងតាំង3 4គ្រាប់ស្រាប់ដល់ហើយអាអ៊ុតថានោះភាគមួយនោះរត់ចុះទឹករត់រត់ហក់ទឹកស្រាប់ដល់ហើយព្រមបាញ់គាត់ទៅគាត់ស្លាប់ក្នុងទឹកនឹងឯងឡើង3 4ថ្ងៃឡើងហើមស្ពីងកន្លែងខ្ញុំបងត្រីនឹងលោកដឹងពីមូលហេតុអីដែរទេអត់ដឹងអំពីមូលហេតុដែលគេបាញ់សម្លាប់ចោលអត់ដឹងទេព្រោះអីខ្ញុំនៅបងត្រីនេះខ្ញុំនៅឆ្ងាយពីគាត់ណាសូមអរគុណឥឡូវនេះខ្ញុំសូមសួរលោកបន្តិចតើនៅក្នុងការលើកទំនប់ត្រពាំងថ្មជាមួយនឹងលើកទំនប់លើកប្រឡាយភ្នំលៀប
ແລະຕາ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 
กองจลัดต้องมีกรุบกรองตะมวยที่กองจลัดตะวันต้องปีหนึ่งปนแต่กิจมุกสัญญาคืออจุงกัลมากรมทิศกิตัวจิตปลายมากรมทิศกิตัวเลือกตุนลบข้างนอกกิจเจียดุทักกองรอยกองรอยยังตามีกองในข้างตุนลบพนมเลียบนั่งปลายพนมเลียบนั่งลบสควอชมบุกเกตได้ตีนักกรุบกรองทอมนั่งเลือกกรอยนี่หมอกกี่ฮาวปุ่นเนื้อได้โจลเนื้อได้โจลเนื้อได้โจลบัดชมุตตะวันอัดลือชมุตตะวันเตะลือชมุยใจมีใจวิ่งมีทมลูกได้เคยตอนพนัยเตะตะวันก็ได้ยใจมาได้ไปเลือกตัวหนุบมั้งខ្ញុំអត់ដែលឃើញទេតង់តាវ៉ាល់តង់និយាយចែកមកដែលឃើញថាមុខគាត់មិនផងប៉ុន្តែលឺតែឈ្មោះឬតែគេហៅឬតែគេហៅថាតាវ៉ាល់តាវ៉ាល់និយាយចែកនិយាយចែកអត់ស្គាល់ទេណាសូមអរគុណឥឡូវនេះនៅក្នុងពេលនេះក្រោយពេលដែលលោកបានរួចរស់រៀនមានជីវិតមកវិញតើលោកមានបាននិយាយរួមក្រោយពេលរបបខ្មែរក្រហមដួលរលំនៅក្នុងថ្ងៃ6មករា1979តទៅនឹងលោកមានបានស្វែងរកឪពុកម្ដាយរបស់លោកម្ដងទៀតទេឬក៏ច្រើនដងទៀតទេខ្ញុំរកអស់ហើយអត់ជួបទេគាត់ស្លាប់បាត់ហើយព្រោះអីរកខាងសៀមរាបក៏ខ្ញុំទៅរកខាងបាត់ដំបងនេះស្រុកដែលកំណើតកើតជានៅនេះក៏រកអត់ឃើញទេសល់ស្លាប់បាត់ហើយទាំងអស់អញ្ចឹងតើចាប់ពីពេលការរស់រៀនមានជីវិតរបស់លោកឡើងវិញមកទល់សប្ដាហ៍ថ្ងៃហ្នឹងនៅក្នុងអារម្មណ៍ឬក៏នៅក្នុងដួងចិត្តរបស់លោកតើវាមានរសាយឬក៏មានអារម្មណ៍ភ្លេចរឿងរ៉ាវចាស់ហើយដែរឬនៅនៅមានអារម្មណ៍ដិតជាប់នៅក្នុងខ្លួនរហូតថាអត់ភ្លេចទេកុំអោយទៅរំលឹកឡើងតាមរំលឹកអារឿងនោះឡើងចង់យំស្រក់ទឹកភ្នែករហូតបានអត់ចង់រំលឹកឡើងទេបាទឥឡូវនៅក្នុងអង្គជំនុំជម្រះវិសាមញ្ញតុលាការកម្ពុជាក្នុងនាមលោកជាដើមបណ្ដឹងរដ្ឋនីលោកមានសិទ្ធិទាមទារសំណងតាមផ្លូវច្បាប់តើលោកមានបំណងទាមទារសំណងនៅក្នុងនេះឲ្យតុលាការសម្រេចឲ្យលោកដែរទេទេឲ្យខ្ញុំទាមទារមែនឲ្យតើធ្វើម៉េចឲ្យតុលាការវិនិច្ឆ័យមើលចោះតើទង្វើដែលខ្មែរក្រហមអ្នកដឹកនាំខ្មែរក្រហមធ្វើអញ្ចឹងធ្វើពូជខ្ញុំអស់ទាំងពូជដីធ្លីខ្ញុំអស់លលីងផ្ទះសំបែងខ្ញុំអស់លលីងអត់មានសល់ទេតើឲ្យលោកតុលាការនោះជួយវិនិច្ឆ័យឲ្យប៉ុណ្ណឹងបានតើលោកមានសំណួរអ្វីដែលចង់សួរទៅខាងជនត្រូវចោតដែរទេក៏ប៉ុន្តែសំណួរនេះលោកមិនអាចសួរផ្ទាល់ទៅបានទេគឺលោកត្រូវសួរតាមរយៈលោកប្រធានដឹកនាំអង្គសវនាការនេះតែលោកអាចចាំពេលដែល
ខ្ញុំសូមអរគុណសូមបញ្ចប់តាមនេះលោកប្រធានបាទ អគុណជាបន្តទៅនេះអរិយវេសផ្ដល់វិធីការជូនទៅក្រុមដំណាងសារប្រញ្ញាដើម្បីមានឱកាសតាំងសំណួរនេះដល់ចំពោះដើមដំណឹងរដ្ឋប្រាប់នេះរួមនេះជាធម្មខ្ញុំបាទសូមគោរពលោកប្រធានលោកលោកស្រីជាក្រុមសូមគោរពលោកលោកស្រីទាំងអស់ដែលមានវត្តមាននៅក្នុង អង្គសាវនាការនេះពេលនេះខ្ញុំបាទឈ្មោះសេងលៀងជាសវិញ្ញារងជាតិហើយថ្ងៃនេះខ្ញុំមានសំណួរមួយចំនួនចង់ឲ្យលោកសាក់សីជួយបំភ្លឺដល់អង្គសាវនាការទាំងមូលសំណួរដំបូងរបស់ខ្ញុំគឺខ្ញុំចង់សួរថាតើការដែលលោកទៅធ្វើការនៅអាងទំនប់អាងត្រពាំងថ្មនោះ តើលោកទៅដោយស្ម័គ្រចិត្តឬក៏គេតម្រូវឲ្យលោកទៅអត់ទេប្រធានសហគមន៍គេចាត់តាំងឲ្យទៅតើលោកអាចបដិសេធមិនទៅបានដែរឬទេ អត់បានទេបើថាមិនទៅទេគេថាខ្មាំងក៏យកទៅសម្លាប់ចោលភ្លាមអញ្ចឹងដែលលោកមិនបដិសេធហ្នឹងដោយសារលោកមិនហ៊ានបដិសេធឬក៏លោកមិនចង់បដិសេធមិនមែនទេខ្ញុំខ្លាចហ្មងខ្ញុំខ្លាចស្លាប់ តើលោកមានធ្លាប់ដឹងថាមានអ្នកដែលបដិសេធមិនព្រមទៅធ្វើការនៅទំនប់អាងតាពាំងថ្មនេះដែរឬទេ អត់ដែរ ប៉ុន្តែគេថាអង្គការចាត់ត្រង់ទៅតែទៅ តើនរណាគេអ្នកនិយាយសម្ដីនេះប្រាប់លោកអាចប្រាប់បានទេ ប្រធានសហគរ គាត់ឈ្មោះអីដែរ គាត់ឈ្មោះពុផុន ស្ដៀងនឹងឈ្មោះខ្ញុំ អរគុណ លោកបានមានប្រសាសន៍សម្បាញ់មិញថាលោកទៅធ្វើការនៅទំនប់អាងតាពាំងថ្មនឹងនៅក្នុងឆ្នាំ 1977 តើលោកអាចបញ្ជាក់បានទេទៅក្នុងខែណាដែរ គឺមិនចាំទេខែគឺគ្មានខែគ្មានថ្ងៃទេប៉ុន្តែខ្ញុំដឹងថានៅក្នុងចន្លោះ 77 នឹងពាក់កណ្ដាលឆ្នាំនឹងឯងលោកប្រធានបាទលោកប្រធានអនុញ្ញាតខ្ញុំសូមអានពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិនីដើម្បីរំលឹកការចងចាំខ្លះរបស់លោកសាក់សី ខ្ញុំសូមអានត្រង់ចំណុចEON ឯកសារ E3/4321 EON ជាភាសាខ្មែរ00 52 61 EON ជាភាសាអង់គ្លេស00 96 68 90 ហើយនឹង EON ជាភាសាបារាំង 00 90 98 និង 33 នៅក្នុងនោះលោកបានលើកឡើងនៅក្នុងពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវេនីថានៅក្នុងខែឧសភាឆ្នាំ 1977
មេកងឈ្មោះតាផុនបានហៅខ្ញុំឲ្យចូលទៅធ្វើការនៅកងចល័តពាណិជ្ជព្រះជាមួយឈ្មោះវ៉ាត់និងឈ្មោះអឿននិងអ្នកផ្សេងទៀតសរុបទាំងអស់10នាក់ Thank you, Mr. President. I realize that a question as phrased, as framed by the co-prosecutor is allowed by the trial chamber, or has been allowed already many times. However, I would like to point the trial chamber to practice that has now been adopted by the Supreme Court chamber in its recent hearings. The Supreme Court chamber has specifically directed parties not to read excerpts from their own statements and then ask for confirmation. Now I realize that that is not a decision as such, so technically you are not bound by a practice. However, I think it is worthwhile noting to the trial chamber that that is now what we are supposed to do in appeal. So I think we have a new situation, and my request would be to the chamber, in light of this adopted practice by the Supreme Court chamber, to reconsider its practice and forbid prosecution to simply read an excerpt and then ask for confirmation. Oui, Maître Copé, est-ce qu'il vous serait possible pour que la Chambre puisse se prononcer utilement? Maître Copé, vous serait-il possible pour que la Chambre puisse se prononcer utilement sur votre demande de nous donner les références exactes des transcripts d'audience où il est fait état de cette pratique? Not now by heart, but it was a written decision. It wasn't actual instruction during the hearings itself. It was laid down in a decision on guidelines and practices before the Supreme Court chamber in respect of the witnesses. It's F. 26. I have the French version, but I'm happy to read the French version. It's French ERN 0111-0269. For the interpretation booth, I now will try my best French. Consigne contraire de la Chambre, l'interrogatoire des témoins ne doit pas consister à simplement lire aux intéressés des extraits de leur déposition antérieure et à leur demander de confirmer le contenu de ces extraits. Les dépositions antérieures peuvent toutefois être utilisées, entre autres, pour mettre à l'épreuve la crédibilité des témoins ou pour donner des éclaircissements sur les divergences qui existe entre différentes dépositions. Sonjeng, ya sabtu nyarong antrajit.
Thank you, Mr. President. Just a couple of brief observations. First, this was not a situation where council was asking to confirm a statement. This was a situation where he asked a question. The way the Supreme Court chamber chooses to conduct its hearings in the context of evidentiary hearings on appeal.
ក្រុមសមាគមឡាវែងដើម្បីឆ្លើយតបទៅលើបញ្ហាដែលលើកឡើងដោយមេធាវីការពារក្តីលោកនួនជាគឺលោកគុពេអមៃមិញនេះចំពោះតាតាំងសំណួររបស់សហប្រញ្ញារងជាតិដែលបានធ្វើនៅក្នុងជំរុញចុងក្រោយចំពោះដើមរងរដ្ឋប្រពៃណីសូមជ័យលោកក្រុមសមាគមឡាវែង Merci, Monsieur le Président. La Chambre de première instance comprend la recommandation formulée par la Chambre de la Cour suprême comme tendant à éviter une pratique générale durant l'interrogatoire d'un témoin ou d'une partie civile qui consisterait à citer de façon répétée et extensive les déclarations faites précédemment par la personne entendue. Et ceci, effectivement, n'est pas une façon appropriée de conduire un interrogatoire. Cependant, pour des raisons limitées, notamment pour rafraîchir la mémoire d'un témoin d'une partie civile ou pour mettre à l'épreuve sa crédibilité, il est possible de se référer et de citer les déclarations faites précédemment par la personne entendue. Toutefois, il faut que ceci soit dit clairement, et pour cette raison, il serait bon que, par exemple, la dernière question formulée par l'avocat des parties civiles soit reformulée afin de faire apparaître clairement quel est l'objectif de cette citation. Voilà, donc en l'occurrence, je pense qu'il serait clair, il serait important qu'il soit clair pour tout le monde que l'objectif était de demander à la partie civile si elle se souvient d'avoir dit ce qui a été lu et si cela correspond effectivement à ce qu'il a effectivement en mémoire. Donc peut-être que ceci pourrait être la pratique suivie pour l'avenir. អរគុណចំពោះអនុសាសន៍លោកវិធានខ្ញុំសូមរៀបចំសំណួរខ្ញុំឡើងវិញខ្ញុំដោយសារថាដើមម្ដងរដ្ឋវេនីគាត់បានឆ្លើយថាគាត់ធ្លាប់មកធ្វើការនៅអាងពាំងថ្មក្នុងឆ្នាំ1947ប៉ុន្តែគាត់មិនបានបញ្ជាក់ពីខែទេហើយពេលដែលខ្ញុំសួរថានៅខែណាដើមម្ដងរដ្ឋវេនីគាត់ ដោយជាមានការមិនច្បាស់លាស់ដូច្នេះហើយបានជាខ្ញុំអាននៅពាក្យសុំតាំងខ្លួនជាដើមបណ្ដឹងរដ្ឋវេនីនេះរំលឹកការចងចាំរបស់គាត់ដើម្បីឲ្យគាត់មានជំនឿក្នុងការឆ្លើយចម្លើយហើយបើសិនជាអង្គជំរះតម្រូវឲ្យខ្ញុំរៀបសំណួរឡើងវិញខ្ញុំពេញចិត្តនឹងរៀបសំណួរនេះឡើងវិញដើម្បីលេយ៉ាងណាឲ្យងាយស្រួលដល់ ការយល់របស់ដើមម្ដងរដ្ឋវេនីហើយកុំជៀសវាងភាពចំដែលខ្ញុំសូមអានសម្រង់នេះម្ដងទៀតគឺនៅក្នុងខែឧសភាខែ5ឆ្នាំ1977មេកងឈ្មោះផុនមូតាផុនបានហៅខ្ញុំឲ្យចូលទៅធ្វើការនៅកងចល័តស្រុកព្រះនេត្រព្រះជាមួយឈ្មោះវ៉ាត់មិនដឹងរស់ឬស្លាប់ ឈ្មោះអឿនស្លាប់និងអ្នកផ្សេងទៀតមិនចាំឈ្មោះសរុបទាំងអស់ 10 អ្នកដូច្នេះចម្លើយដែលលោកបានឆ្លើយនៅក្នុងកំណត់ហេតុនេះតើលោកនៅរក្សាដដែលឬក៏យ៉ាងណា ខ្ញុំបានអានជូនលោកអំបញ្ញមិញនេះគឺថាលោកមកធ្វើការនៅអាងពាំងថ្មនៅក្នុងខែឧសភាឆ្នាំ77តែចម្លើយនេះលោកនៅរក្សាដដែលឬក៏លោកយល់យ៉ាងណាដែរ ខែឧសភាឆ្នាំ 77
អរគុណលោកហើយលោកក៏បានឆ្លើយដែរថាជាមួយនឹងមេតាវីតំណាងដើមដឹងរដ្ឋពវេនីលោកធ្វើបានធ្វើការនៅអាងត្រពាំងថ្មអស់រយៈពេល2ខែហើយបានចាក់ចេញទៅស្ពានស្រែងអញ្ចឹងតើប៉ុតដែរទេនៅលោកនៅអ្វីដែលខ្ញុំលើកឡើងនេះត្រឹមត្រូវដែរទេ ត្រឹមត្រូវលោកអាចប្រាប់បានទេនៅពេលដែលលោកទៅដល់ក្នុងខែឧសភាឆ្នាំ77នឹងតើការដ្ឋានតំបន់ថ្មនឹងគេចាប់ដើមសាងសង់ហើយឬក៏យ៉ាងណាចិត្តស្រេចហើយចិត្តសម្រេចហើយឲ្យខ្ញុំទៅសម្រុកដល់សម្រេច ចឹងមានន័យថានៅពេលដែលលោកចាក់ចេញហ្នឹងការសាងសង់ហ្នឹងអត់ទាន់បង្ហើយទេឬយ៉ាងណាມັນហើយ 100% ទេគេនៅពង្រៀបឲ្យស្មើ គុណលោកប្រញ្ញារងបាទឥឡូវនេះដល់ពេលសម្រាកហើយអង្គការសម្រាកចាប់ពេលនេះទៅទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីមកដល់កិច្ចដំណើរការសម្រាកការមន្ត្រីរដ្ឋបាលតុលាការរួមរាល់ផ្ដល់កន្លែងសម្រាកនៅបន្ទប់រងចាំមិត្តស័ក្តិទាំងអ្នកជំនាញដល់ដើមម្ដងរដ្ឋតនីរូបនេះនៅក្នុងឡុងពេលជួបសម្រាកហើយអញ្ជើញគាត់រួមទាំងបុគ្គលិកអង្គការ TVO មកកាន់កន្លែងផ្ដល់ថ្កាមនៅក្នុងបន្ទប់សម្រាកការនេះនៅវេលាម៉